មានមកទៀតហើយកាត់ព្រលឹមបងប្អូនមកបើកហាងបបម៉ូតូទៅធ្វើម៉ាស៊ីនបោកគ្រឿងអានេះមួយហ្វីណូហ្វីណូទៅធ្វើម៉ាស៊ីនដែរបាទហើយមួយទៀតម៉ូតូអាคลิกបាទคลิกប្រេងសិនស្ងួតកប៉ែនឹងកន្លែងហ្នឹងហើយដោះមើលចាប់ពវលជាប់រឿងស្ដោកនេះជាប់បាទអានេះคลิกហើយជាប្រទេសមួយនេះ125សិនកែបងប្អូនធ្វើទៅស្អាតតែវាទៅប្របោលបោលវាទៅអស់ចាតើខ្លាំងណានៅថាធ្វើកាលវីដេអូមុនខ្ញុំធ្វើឯនេះ 300cc 125ធ្វើអត់ 300cc នោះអានេះឯងទៅបោលបោលបោលមិនហ្នឹងតំណងចាប់បាទចាប់បាប់ឆេះឬមួយក៏ចាប់បាប់វាទៅណងណាហ្នឹងហើយចាំឲ្យកូនជាងរើហើយចាំនឹងថតឲ្យនេះមើលសិនអីនោះមកបាត់នេះឯងអឺមកបាត់ខ្លួនគាត់នេះមកយកមកទៅបាត់ទៅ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 បាទនេះមិនលន់ងាយដល់តែខាប់ប៉ះហ្នឹងហើយខ្ញុំមានចំណុចខ្សោយម៉ូតូកែម៉ាស៊ីន
មកចែករំលែកចំណឹកខ្សែរបស់វាបាទគ្រោះថ្នាក់ធំណាស់ចង់និយាយតែគ្រោះថ្នាក់រឿងអីគ្រោះថ្នាក់រឿងប៊ីស្តង់រលាយឬមួយក៏ច្បាប់ឆាស់នេះបងបូនសង្កេតមើលចាំមើលណាបូនមើលឃើញណាចាប់តាមប្រភេទណាអ្នកកន្លែងអ្នកគេមាត់នេះមាត់កន្លះមាត់កន្លែងមាត់ក្បាលកន្លះនេះកន្លែងស្ងឡើងចុះហ្នឹងអានេះគឺច្បាប់ណាច្បាប់ព្រេងហើយច្បាប់ភ្លើងហេតុអីបានវាលាយវាលាយតែមួយចំណុចហ្នឹងភ្លើងវាដុតខ្លាំងណាស់អ្នកឃើញណាបងអូនអ្នកស្នាមលាយហ្នឹងហើយហើយដូចស្ងអ្នកលាយវាលាយមកខាងណែព្រោះហេតុតែថាភ្លើងអីប្រេងវាចុះវាចុះមកតាមនេះមិនចឹងណាណែប្រេងវាចុះតាមហ្នឹងប្រេងវាចុះមកចុះបាប់អានេះជាបាប់ប្រេងបាទព្រេងច្បាប់បើកមកព្រេងវាចោះច្រើនវាមកដកនៅម្ដុំហ្នឹងហ្នឹងគឺចំណុចខ្សោយរបស់ម៉ូតូកែតង់ធំធំហើយគេដាក់បេនពួកបេនធំអញ្ចឹងណាព្រេងវាចោះមកវាចោះច្រើនវាចោះសល់សល់នៅកន្លែងហ្នឹងប៉ប់អាតែពេលទីតង់វាឡើងទៅប៉ប់ហើយភ្លើងវាដុតចានចានដងក្តៅខ្លាំងណាស់វាធ្វើឲ្យគេមិនណាអលីអស់ហើយហេតុអីបានខាងនេះវាអត់អលីពោះព្រេងវាចោះមកវាមកដកនៅកន្លែងនេះមកខាងនេះពេលវាបើកព្រេងឈូមកវាចោះមកហ្នឹងហើយមកខាងនេះវាអត់អលីគេព្រោះជាប៉ាប់ភ្លើងមកចាំបើកឬបាញ់ទៅចេញមកតាមពងសម្ងបាទដូចស្ទងមិនចឹងយើងសង្កេតមើលហេតុអីបានវាអលីតែមកខាងវាឆេះតែមកខាងគឺវានៅខាងនេះឯងបាទវានៅខាងនេះខាងនេះចំកន្លែងព្រេងដកនៅម្ដងហ្នឹងហើយអាកែននេះវាស្ដើងស្រាប់ហើយបងប្អូនញ៉ាដាក់កែនចេះហ่ะវាស្ដើងស្រាប់ហើយពេលណាកម្ដៅឡើងខ្លាំងមែនទែនទៅវាក៏អាលាយកែនហ្នឹងទៅក៏វត្តក៏ដួលតាមគ្នាមកអស់នៅខាងហ្នឹងហើយវិធីកែវាវិញតើកែមួយខ្ញុំមានចំណុចកែមួយអក្សរនេះក្បួនហ្នឹងគឺមកពីព្រេងវាចោះច្រើនហ្នឹងឯងហើយខ្ញុំកែវិញពេញពេលខ្ញុំផ្លាស់ទីតង់ថាថ្មីបាទសម័យអីទេសម័យសម័យសណ្ឋានតិចតួចយកกระดาษខាត់បាទกระดาษខាត់ពួកអាម៉ត់មែនទែនខ្ញុំយកមកខាត់ទៅវិញខ្ញុំអីទេវាមិនទាន់ឆ្កូតសម័យតែថាប្រេងវាចុះច្រើនវាដាក់បេនមិនមែនបេនរបស់វាទេបេននេះហ៎បេននេះធំលើសចំណុះវាណាស់ប្រេងចុះច្រើនពេកហើយចាំមើលខ្ញុំកែដាក់ប្រេងមកល្មមកុំឲ្យចុះច្រើនឲ្យចុះតែល្មមកុំឲ្យសល់បើកាលណាសល់ឆេះទៀតស្ទងលាយទៀតយ៉ាងនេះគឺចំណុចខ្សោយម៉ូតូកែហើយសួរថាម៉ូតូកែហើយបានល្អអត់វាស្រេចតិចនិចក្បួនរបស់ជាង
ហើយមួយយ៉ាងទៀតខ្ញុំមិនចង់ណែនាំកែមិនថ្នាក់ហ្នឹងទេ125កែដល់300ជាងហើយណាដល់ស្ងប៉ុណ្ណាណៃយ៉ាងបញ្ហាហ្នឹងបើថាកែពីរឿងប្រេងបានគឺបានកែពីរឿងប្រេងបានគឺបានហើយគឺមានប៉ុណ្ណឹងចំណុចក្រោយរបស់វាតិចតួចដែលយើងមកចែករំលែកបងប្អូនបាទហើយបើយើងអត់ដឹងយើងអត់ដឹងថាវាមកពីស្អីមកស្អីផ្លាស់ហើយបើយើងអត់កែយើងវិញមាននៅតែឆេះដែរវានៅតែលាញដែរស្ទងប្រេងចុះច្រើនពេកវាមកដកនៅកន្លែងហ្នឹងច្រើនវាឆេះចោលអត់អស់ឆេះចោលបើថាទៅវានៅមានដកហើយអាថ្មីចូលមកទៀតអាថ្មីចូលមកទៀតក៏ឆេះបន្តទៀតយូរទៅវាក្តៅខ្លាំងគិតមើលទៅដាច់ដេរ៉ាលាយវាតែមួយមកពេញកំផឹងទៅប៉ណ្ណឹងគ្នាមកគេថាអត់ទាស់ហ្មងគេថាធ្វើហើយខ្លាំងបើខ្លាំងមែនតែដំបូងខ្ញុំប្រាប់ឲ្យថាបេនកុំទៅស្រីទៀតណាបើបើទៅស្រីគឺមានបញ្ហាឥឡូវមែនបាទខ្ញុំស្រីពីដើមឡើយខ្ញុំធ្វើរួចមុនមិនខ្ញុំស្រីរួចខ្ញុំគិតថាបានហើយតែវាទៅស្រីទម្លាក់ប្រេងទៀតខ្ញុំទួវាថាវាទៅស្រីបើកប្រេងបន្ថែមអាត្បូងខ្ញុំស្រីទៅឲ្យហ្នឹងទាំងលឹះលឹះតិចផងទៅអត់អីណាតែស្រីបន្ថែមធ្វើទៅបានប្រហែល2ខែដែរបាទហ្នឹងហើយចាំខ្ញុំទៅទិញស្តង់ថ្មីមកដាក់រៀបអីមើលសាថ្មីហើយខ្ញុំស្រីបេនវិញខ្ញុំគៀបប្រេងឲ្យចុះមកល្មមមកល្មមបានហើយកុំឲ្យចុះច្រើនច្រើនទៅសល់ចុះមកល្មមឲ្យវាស៊ីមកស្មើកុំឲ្យសល់ប៉ុណ្ណាបាទ